ហ្សាហ្អាបក៏ការខូយខាតមន្តរាយដល់ហេដ្ឋារចនាសម្ព័ន្ធនិងសេដ្ឋកិច្ចដោយគ្នាស្រឡះពីគលគណិតរបស់អាមេរិកអ៊ីស្រាអែលអះអាងអញ្ញាតធួប៉ាឡេសទីនក្នុងទម្រង់បច្ចុប្បន្នមិនគូគ្រប់គ្រងតំបន់ហ្កាហ្សាទេមនុស្ស1.8លាននាក់នៅបរិង្គដង្ហែក្បួនប្រឆាំងការតវ៉ាឬអង្គជឿឈ្វីវ ក្រុមប៉ាតកោធ្វើបាតកម្មប្រឆាំងមេដឹកនាំពិភពលោកនិងសក្ដិបអ៊ីស្រាអែលនិងហាម៉ាស់នៅកិច្ចប្រជុំអេប៉ិចនាទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូលោកបៃដិននឹងជំរុញឲ្យមហាយមចិនបន្តគំរៈទំនោរយោធាជាមួយសាររដ្ឋអាមេរិកពេលជួបទល់មុខជាមួយលោកស៊ីជិនពីង ជាល្បောင်កាយគរុបនឹងជ្រាបសួរប្រធមទូតស្នេហគជនជាទីគរុបនឹងជាទីមេត្រីចាសសូមស្វាគមន៍មកកាន់កម្មវិធីប្រតិការពិភពលោកយុគនេះដែលធ្វើការផ្សាយផ្ទាល់ចាប់ពីថ្ងៃច័ន្ទទៅដល់ថ្ងៃសប្តាហ៍ដែលកម្មវិធីដំណើរការទៅរៀងរាល់ម៉ោង8យប់ទៅចាសប្រធមទូតស្នេហគជននៅក្នុងរាត្រីនេះផងដែរគឺមាននូវវត្តមាននិងខ្ញុំសុខនៅគឺជាអ្នកសរុបសរួលកម្មវិធីក៏ដូចជាបដល់ជូននូវប្រតិការប៉ាន់ដេមីនសំខាន់សំខាន់ទៅកាន់អស់លោកអ្នក ចាប់ប្រមទូរទស្សនិកជនសម្រាប់រឿងបោកឆាកកាវិធីនារត្រីនេះនាងខ្ញុំនឹងជម្រាបជូននៅព័ត៌មានលំអិតដែលតាក់ទងទៅនឹងវិបត្តិនៅដំបន់មជ្ឈម োপ ីសង្គ្រាមនៅកាហ្សាបង្កការខូចខាតយ៉ាងមហន្តរាយដល់ហេដ្ឋារចនាសម្ព័ន្ធនិងសេដ្ឋកិច្ចសង្គ្រាមនៅកាហ្សាបង្កការខូចខាតយ៉ាងមហន្តរាយដល់ហេដ្ឋារចនាសម្ព័ន្ធនិងសេដ្ឋកិច្ច ការវាយលុកលើដីសមុននិងផ្លូវអាកាសរបស់អ៊ីស្រាអែលលើដំបងកាសាស្ត្រីមដែលបង្កឡើងដោយការវាយប្រហារឆ្លងព្រំដែនរបស់ក្រុមហាម៉ាស់កាលពីថ្ងៃទី7ខែតុលាបាននាំមកនូវភាពចលាចលនិងការបំផ្លិចបំផ្លាញដល់ទឹកដីជនជាតិប៉ាឡេស្ទីនក្នុងតំបន់ហុំដែលមិនធ្លាប់មានពីមុនមក ការរីកលាយអង្ការសហប្រជាជាតិសម្រាប់ការសម្រុបសម្រួលកិច្ចការមនុស្សធម៌ដែលហៅថា OCHA ដែលនៅស្រង់ទៅនាយកដ្ឋានកិច្ចការសាធារណៈនិងលំនៅឋានប៉ាឡេស្ទីនបានបញ្ញត្តិថាការវាយប្រហាររបស់អ៊ីស្រាអែលបានបំផ្លាញលំនៅឋានជាង41000យូនីត នឹងខូចខាត់ផ្ទះជាង22,2000គណងសរុបមកយ៉ាងហោចណាស់45%នៃផ្ទះលំនៅឋានរបស់កោសាត្រូវបានរាយការថាបានខូចខាត់ឬបំផ្លាញនៅក្នុងរបាយការណ៍កាលពីថ្ងៃទី10ខែវិច្ឆិកា OCHA បានឲ្យដឹងថាកន្លែងអប់រំចំនួន279ត្រូវបានរាយការថាបានរងការខូចខាត់ច្រើនជាង51%នៃចំនួនសិស្សរំហើយគ្មាននរណាម្នាក់ក្នុងចំណោមសិស្ស62,5000នាក់របស់តំបន់កោសាអាចទទួលបានការ ព្រមនោះទេលើកពីនោះជាងពាកកណ្ដាលនៃមន្តី8នៅកាសានឹងជិត2ភា3 នៃមណ្ឌលថែទាំសុខភាពបឋមគឺឈប់ដំណើរការហើយរថយន្តសង្គ្រោះចំនួន53គ្រឿងត្រូវបានខូចខាន់មន្ទីរពេទ្យទាំង13នៅទីក្រុងហ្កាហ្សានិងភៀកខੰងជើងតំបន់ហ្កាហ្សាបានទទួលបញ្ជាចម្លៀសពលយុទ្ធអ៊ីស្រាអែល OCHA ក៏បានបញ្ជាក់ដែរថាការប្រើប្រាស់ទឹកបានធ្លាក់ចុះ90%ចាប់តាំងពីសង្គ្រាមបានចាប់ផ្ដើមកម្ពុងបង្ហូរទឹកពីរក្នុងចំណោមបីរបស់អ៊ីស្រាអែលកំពុងដំណើរការហើយវាដំណើរការតែ50%ប៉ុណ្ណោះ ប្រធានអង្គការសុខភាពពិភពលោកដែលហៅកាត់ថា WHO បាននិយាយការពីថ្ងៃអាទិត្យទី12ខែវិច្ឆិកាថាមន្ត្រីប៉េសដោធំបំផុតនៅតំបន់កាសាបានឈប់ដំណើរការហើយអ្នកស្លាប់ក្នុងចំណោមអ្នកជំងឺកំពុងកើនឡើង WHO តេដ្រុសអាដាណុមនិយាយបានឲ្យដឹងថា WHO អាចជួយពិភាក្សាជាមួយនឹងអ្នកជំនាញសុខភាពនៅមន្ត្រីប៉ែនស៊ីហ្វាដែលបានព័ត៌មានអំពីស្ថានភាពធ្ងន់ធ្ងរនឹងគ្រោះថ្នាក់ដែលមានការបាញ់មីស៊ីលនិងការទម្លាក់គ្រាប់បែកលោកបានរៀបរាប់នៅក្នុងការបង្ខំនៅបណ្ដាញសង្គមថាមន្ត្រីប៉េស ទូ្វាយមិនដំណើរការដូចមន្តីពេទ្យទៀតឡើយលោកតេត្រុសបានចូលរួមជាមួយមន្ត្រីជាន់ខ្ពស់អង្គការសហប្រជាជាតិផ្សេងទៀតដែលអំពាវនាវឲ្យមានបទឈប់បាញ់ជាបន្ទាន់លោកបាននិយាយថាពិភពលោកមិនអាចនៅស្ងៀមបានទេខណៈពេលដែលមន្តីពេិនដែលគ우តែជាចម្រុកសวัสดิភាពត្រូវបានផ្លាស់ប្ដូរទៅជាឈុតឆាកនៃការស្លាប់បំផ្លិចបំផ្លាញនិងភាពអសង្ឃឹមនៅក្នុងរបាយការណ៍រួមគណៈកម្មការសេដ្ឋកិច្ចនិងសង្គមរបស់អង្គការសហប្រជាជាតិសម្រាប់អាស៊ីខាំងលិច ដែលហើយកាត់ថា ESCWA នឹងកម្មវិធីអភិវឌ្ឍអង្គការសហប្រជាជាតិ UNDP បានបង្ហាញការពីថ្ងៃទី5ខែវិច្ឆិកាថាការងារប្រហែល39ម៉ឺនកន្លែងត្រូវបានបាត់បង់ ចាប់តាំងពីសង្គ្រាមបានចាប់ដើមស្ថានភាពសេដ្ឋកិច្ចសង្គមនៅតំបន់កាសាគឺធ្ងន់ធ្ងររុចទៅហើយមុនពេលសង្គ្រាមដោយអត្រានៃភាពក្រីក្រត្រូវបានបានប្រមាណថាមានដល់ទៅ61%ក្នុងឆ្នាំ2020នៅក្នុងការប៉ាន់ស្មានបឋមពីភ្នាក់ងារអង្គការសហប្រជាជាតិបាននិយាយថាភាពក្រីក្រត្រូវបានកើនរំកិលឋាននឹងកើនឡើងចន្លោះពី20%ទៅ45% អ <mile> ស <kef> ្រ័យទៅលើរយៈពេលនៃសង្គ្រាមពួកគេបានជាកកថាសង្គ្រាមនឹងធ្វើឲ្យដំ្បនកាសាខាត់បងចន្លោះពី4%ទៅ12%នៃផលិតផលក្នុងស្រុកសរុបនៅឆ្នាំ2023អារ៉ាប៊ីសាអូឌីតនិងបណ្ដាប្រទេសមូស្លីមផ្សេងទៀតបានអំពាវនាវកាលពីថ្ងៃសៅរ៍ទី11ខែវិច្ឆិកាសម្រាប់ការបញ្ចប់ជាបន្តបន្ទាន់ចំពោះប្រតិបត្តិការយោធានៅដំ្បនកាសាដោយបកដឹកសាិតការបញ្ជាករបស់អ៊ីស្រាអែលចំពោះសកម្មភាពប្រឆាំងនឹងប៉ាឡេស្ទីនថា ជាការការពីខ្លួនយោងតាមសេចក្តីថ្លែងការណ៍ចុងក្រោយមួយកិច្ចប្រជុំកំពូលអ៊ីស្លាមអារ៉ាប់រួមវិសាមញ្ញនៅទីក្រុងរិយ៉ាន់បានជំរុញឲ្យទឡការអន្តរជាតិសើបអង្កេតឧក្រិតកម្មសង្គ្រាមនិងឧក្រិតកម្មប្រឆាំងមនុស្សជាតិដែលអ៊ីស្រាអែលកំពុងប្រព្រឹត្តនៅក្នុងទឹកដីប៉ាឡេស្ទីន យ៉ាងណាអ៊ីស្រាអែលបញ្ជាក់ថាខ្លួនកំពុងព្យាយាមរំដោះចំណាប់ខ្មាំងជាង200នាក់ដែលចាប់ដោយពួកសកម្មប្រយុទ្ធហាម៉ាស់កាលពីថ្ងៃទី7ខែតុលាហើយថាអ្នកនៅក្នុងមន្ទីរពេទ្យគួរតែត្រូវបានចម្លៀសចេញទន្ទឹមនឹងនោះសហគមន៍អឺរ៉ុបបានថ្កោលទោសក្រុមហាម៉ាស់ចំពោះការប្រោរមន្ទីរពេទ្យនិងជនស៊ីវិលជាខែលការពារនៅក្នុងតំបន់កាសាខណៈពេលដែលជំរុញឲ្យអ៊ីស្រាអែលបង្ហាញការអត់ធ្មត់ជាអតិបរិមាដើម្បីការពារជនស៊ីវិល pertien គោលនយោបាយការបរទេសរបស់សហភាពអឺរ៉ុបលោក Joseph Borrell បាននិយាយកាលពីថ្ងៃអាទិត្យថាអារិភាពទាំងនេះកំពុងជាឥទ្ធិពលយ៉ាងគំហុកដល់មន្តីពិននិងធ្វើឲ្យចំនួនអ្នកស្លាប់ដោយគួរឲ្យរន្ធត់ដល់ជនស៊ីវិលនិងបុគ្គលិកពេទ្យ។ដូចឡែកទីប្រឹក្សាសន្តិសុខជាតិសេដ្ឋវិមានលោក Jack Sullivan បាននិយាយថាក្រុមហាម៉ាស់កំពុងប្រើប្រាស់មន្ទីរពេទ្យនិងកន្លែងជន់ស៊ីវិលផ្សេងទៀតដើម្បីធ្វើជាកន្លែងប្រយុទ្ធនិងផ្ទុកអាវុធដែលលោកបាននិយាយថាជាការបំភៀនច្បាប់សង្គ្រាមលោកសូលីវិនបានប្រាប់សារព័ត៌មាន CBS News ថាសហរដ្ឋអាមេរិកមិនចង់ឃើញការបាញ់ប្រហារនៅក្នុងមន្ទីរពេទ្យដែលមនុស្សស្លូតត្រង់អ្នកជំនាញដែលទទួលការថែទាំវិជ្ជសាសត្រូវបានជាប់នៅក្នុងភ្លើងឆេះនោះទេហើយយ៉ាងមានការពិគ្រោះយោបល់យ៉ាងសកម្មជាមួយកងកម្លាំងការពារអ៊ីស្រាអែលអំពីបញ្ហានេះ អ៊ីស្រាអែលបានប្រកាសសង្គ្រាមលើក្រុមហាម៉ាស់កាលពីជាង1ខែមុនបន្ទាប់ពីក្រុមសកម្មប្រយុទ្ធបានវិលុកឆ្លងកាត់ភៀកខាងត្បូងអ៊ីស្រាអែលដែលបានសម្លាប់មនុស្សប្រហែល1200នាក់ដែលភៀកចរន្តជនស៊ីវិលនេះបើយោងតាមមន្ត្រីអ៊ីស្រាអែលមន្ត្រីប៉ាឡេស្ទីនបានបង្ហាញកាលពីថ្ងៃសប្តាហ៍មុនថាអ្នកស្រុកហ្គាហ្សាចំនួន 11778អ្នកត្រូវបានសម្លាប់នៅក្នុងការវាយប្រហារតាមអាកាសនិងកំភ្លើងធំចាប់តាំងពីពេលនោះមកប្រហែល40%ជាកូម៉ាជាការឆ្លើយតបរបស់យោធាអ៊ីស្រាអែលក៏បានជំរុញឲ្យមានការខឹងសម្បាផងដែរដោយមនុស្សរាប់ម៉ឺនអ្នកបានធ្វើការតវ៉ានៅក្នុងរដ្ឋាភិបាលជំនាញពិភពលោកទីមទាឲ្យមានបទឈប់បាញ់ចំនួននេះក៏បានបង្កើនការភ័យខ្លាចនៃការបះបោកັນតែទៅលំទលីក្រុមហេសប៊ុលា ដែលមានមូលដ្ឋាននៅលីបងដែលជាដីជើងរបស់អ៊ីរ៉ង់បានបន្តការវាយប្រហារទៅវិញទៅមកដោយមីស៊ីលជាមួយអ៊ីស្រាអែលហើយគ្រប់គំត្រួតដោយអ៊ីរ៉ង់ផ្សេងទៀតនៅក្នុងប្រទេសអ៊ីរ៉ាក់និងសេរីក៏បានបើកការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកនិងរកកើតយ៉ាងតិច40លឹងដាច់ដライ២គ្នាលើកងកម្លាំងសហរដ្ឋអាមេរិក ជាប្រម tutor អ្នកសិកជុនយើងបន្តតាមដានវិបត្តនៅមជ្ឈមបូពាផ្ទុយគ្នាស្រឡះពីគោលគណិតរបស់អាមេរិកអ៊ីស្រាអែលអះអាងថាអញ្ញាធោប៉ាឡេស្ទីនក្នុងតម្រងបច្ចុប្បន្នមិនគួរគ្រប់គ្រងតំបន់កាសានោះទេផ្ទុយគ្នាស្រឡះពីគោលគណិតរបស់អាមេរិក Israel អះអាងអញ្ញ ათ ព៉ាឡេស្ទីនក្នុងទម្រង់បច្ចុប្បន្នមិនគួរគ្រប់គ្រងតំបន់ហ្គាហ្សាទេនាយករដ្ឋមន្ត្រី Israel លោក Benjamin Netanyahu បានបង្កើតភាពស្របិច្ស្របិលកັນតែក្លាំងអំពីអនាគតនៃតំបន់ហ្គាហ្សាស្ទ្រីបក្រោយលោកអះអាងថាអញ្ញ ათ ព៉ាឡេស្ទីនក្នុងទម្រង់បច្ចុប្បន្នមិនគួរទទួលបន្ទុកលើតំបន់ឆ្នេតតូចជាងនេះទេគោលចម្បងរបស់មេដឹកនាំ Israel រូបនេះផ្ទុយពីសម្ព័ន្ធមិត្តចាក់ទឹកម ਿਲ ិចរបស់ខ្លួនគឺសហរដ្ឋអាមេរិកដែលចង់ឲ្យប្រជាជនប៉ាឡេស្ទីនគ្រប់គ្រងតំបន់ហ្គាហ្សា ការប៉ៃថ្ងៃទី10ខែវិច្ឆិកាប្រធានាធិបតីប៉ាឡេស្ទីនលោកមាមូតអាប់បាសបានលើកឡើងថាអញ្ញថាប៉ាឡេស្ទីនអាចដើរតួនាទីជាពេលអនាគតក្នុងការគ្រប់គ្រងតំបន់កាសាជាមួយគ្នានេះអ្នកនាំពាក្យប្រធានាធិបតីប៉ាឡេស្ទីនលោកណាប៊ីលអ াবু រ៉ូឌីនេបានប្រាប់សារព័ត៌មានរយទ័រថាអ៊ីស្រាអែលកំពុងបំបីបំបាក់គ្នារវាងទឹកដីប៉ាឡេស្ទីនទាំងពីរគឺតំបន់ West Bank និងតំបន់កាសា លើពីនេះលោកបានប្រាប់រយទើថាការប៉ុនប៉ងរបស់អ៊ីស្រាអែលដើម្បីបំបីដំបន់កាសាចਿੰពីដំបន់វេសបេងគឺបរាជ័យហើយទៅលើបែបនេះនឹងមិនអាចទៅរួចឡើយអាញាធិបតេយប៉ាឡេស្ទីនធ្លាប់ដំណើរការគ្រប់គ្រងទាំងដំបន់វេសបេងនិងដំបន់កាសាប៉ុន្តែត្រូវបានបណ្ដឹងចែងពីដំបន់ក្រោយឆ្នាំ2007បន្ទាប់ពីសង្គ្រាមស៊ីវិលរយៈពេកលីជាមួយក្រុមហាម៉ាស់គណៈរដ្ឋាភិបាលលោកខាងលិចចង់ចូលរួមជាមួយអាញាធិបតេយប៉ាឡេស្ទីនដើម្បីពលឿនអនាគតនៃដំបន់កាសា យ៉ាងណាមិញលោកណេតានយ៉ាហូបានលើកឡើងកាលពីល្ងាចថ្ងៃសៅរ៍ទី11ខែវិច្ឆិកាថាលោកមិនចង់ឲ្យអាញាធិបតីប៉ាឡេស្ទីនបច្ចុប្បន្នត្រូវបានបដិសេធសេរីភាពក្នុងការគ្រប់គ្រងតំបន់កាសាឡើយលើកនេះនៅក្នុងសន្និសីទសាព័ត៌មានមួយលោកណេតានយ៉ាហូបានសម្ដែងការសោកស្ដាយជាយូរមក របបសាឡាអញ្ញតោប៉ាឡេសទីនដោយគណៈវិទ្យាសាស្ត្រនោះបានដោះគំនិតស្អប់ខ្ពើមដល់អ៊ីស្រាអែលនិងគោលនយោបាយបដិប្រប្រវត្តិដល់ក្រួសារប៉ាឡេសទីនដែលជាប់ពន្ធនាគារក្នុងប្រទេសអ៊ីស្រាអែលលើពីនេះលោកបានប្រាប់អ្នកយកព័ត៌មានថាអង្គការបែបនេះមិនគួរទទួលបន្ទុកគ្រប់គ្រងតំបន់កាសាទេ មិនតែប៉ុណ្ណោះលោកណេតានយ៉ាហូបាននិយាយថាយើងត្រូវការអញ្ញាធិបតេយ្យផ្សេងគ្នាយើងត្រូវការប្រព័ន្ធរដ្ឋបាលផ្សេងដើម្បីគ្រប់គ្រងតំបន់ហ្គាសាពេលសង្គ្រាមត្រូវបានបញ្ចប់ថ្លែងតាមការទរទោះ Fox News របស់អាមេរិកកាលពីថ្ងៃប្រហ ੱਸ បដមុនលោកណេតានយ៉ាហូបាននិយាយថាយើងមិនស្វែងរកការដណ្ដើមយកតំបន់ហ្គាសាទេយើងមិនស្វែងរកការកាន់កាប់ហ្គាសាហើយយើងក៏មិនស្វែងរកការគ្រប់គ្រងហ្គាសាដែរ អ្នករដ្ឋមន្ត្រីអ៊ីស្រាអែលបន្តថារដ្ឋាភិបាលស៊ីវិលនឹងត្រូវបង្កើតឡើងនៅក្នុងតំបន់កាសាប៉ុន្តែអ៊ីស្រាអែលនឹងធ្វើឲ្យប្រកាសថាការវាយប្រហារដោយថ្ងៃទី7ខែតុលាមិនកើតឡើងម្ដងទៀតទេលោកណៃតានយ៉ាហូបានសង្កត់ធ្ងន់ថាដូច្នេះយងត្រូវមានកម្លាំងដែលអាចជាតុកចិត្តបានប្រសិនបើចាំបាច់ពួកគេនឹងចូលទៅក្នុងតំបន់កាសាហើយសម្រាប់គិតតកូអ៊ីស្រាអែលបានបដិញ្ញាគំតិកក្រុមハマសប៉ាឡេស្ទីនឲ្យខ្លាយជាលងធូលី បន្ទាប់ពីការវាយលុកឆ្លងព្រំដែនដររន្ទុតកាលពីថ្ងៃទី7ខែតុលានឹងបានបើការឈ្លានពានពេញលេញលើដំបងកាសាទោះបីជាយ៉ាងណាក៏ដោយគេមិនទាន់ច្បាស់ទេថាតើអ្នកណាគួរតែគ្រប់គ្រងដំបងកាសានៅពេលដែលជំនលោះត្រូវបានបញ្ចំដោយទីក្រុងសេរុយសិលឹមក្រွန်តែបានលើឡើងថាអ៊ីស្រាអែលនឹងរក្សាសន្តិសុខលើដំបងនេះតបូលផ្ទុយគ្នាស្រឡះពីគោលគំនិតរបស់លោកណេតានយ៉ាហូទីក្រុងវ៉ាសិនតោនអះអាងថា Israel មិនអាចកាន់កាប់តំបន់នេះបានទេបន្ទាប់ពីភ្លើងសង្គ្រាមរលຸນរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken កាលពីសប្តាហ៍មុនបានបញ្ជាក់ច្បាស់ច្បាស់ថារដ្ឋាភិបាលតំបន់ Gaza ត្រូវការបង្រួបបង្រួមឡើងវិញ ជាមួយតំបន់វ៉ាសបេងដែលគ្រប់គ្រងដោយអញ្ញាធិបតេយ្យប៉ាឡេសទីនប្រមុខការទូតរូបនេះបានលើកឡើងថាប្រហែលជាមានតម្រូវការសម្រាប់រយៈពេលអន្តរការីមួយចំនួននៅចុងបញ្ចប់នៃចំលោះប៉ុន្តែអភិបាលកិច្ចក្រៅវិបត្តិត្រូវបានរួមបញ្ចូលអភិបាលកិច្ចដឹកនាំដោយប្រជាជនប៉ាឡេសទីននិងតំបន់ហ្គាសាបង្រួបបង្រួមជាមួយតំបន់វ៉ាសបេងក្រោមអញ្ញាធិបតេយ្យប៉ាឡេសទីន ជាចុងក្រោយអ្នកការទូតដែលមានមូលដ្ឋាននៅទីក្រុង জেরু សាលំបានបញ្ជាក់ថាឥឡូវនេះมันមានគំនិតច្បាស់ការណាមួយអំពីអ្វីដែលអាចនឹងកើតឡើងនៅក្នុងតំបន់ហ្គាហ្សានៅពេលដែលការប្រយុទ្ធគ្នាបានបញ្ចប់នោះទេគូបញ្ជាក់ថានៅពេលដែលសង្គ្រាមអ៊ីស្រាអែលហាម៉ាស់ឈានចូលដល់ខែទី2ទីក្រុងវ៉ាស៊ីនតោនចាប់ផ្ដើមពិភាក្សាជាមួយមេដឹកនាំអ៊ីស្រាអែលនិងប្រទេសនៅអារ៉ាប់អំពីអនាគតសម្រាប់តំបន់ហ្គាហ្សាដោយគ្មានការគ្រប់គ្រងរបស់ក្រុមហាម៉ាស់ ជាទស្សនកិច្ចជនជាទីមេត្រីសម្រាប់ព័ត៌មានជាបន្តទៅទៀតដែលអ្នកខ្ញុំនឹងធ្វើការជម្រាបជូនគឺពាក់ព័ន្ធទៅនឹងមនុស្ស1.8ម៉ឺនអ្នកនៅបារាំងដង្ហៃក្បួនប្រឆាំងតវ៉ាការរើសអើងជនជាតិជ្វីហ្វមនុស្ស1.8ម៉ឺនអ្នកនៅបារាំងដង្ហៃក្បួនប្រឆាំងតវ៉ាការរើសអើងជនជាតិជ្វីហ្វ មនុស្សជាង1.8លាននាក់នៅទូទាំងប្រទេសបារាំងរួមទាំង1.4លាននាក់នៅក្នុងទីក្រុងប៉ារីសបានដើងហែក្បួនដោយសន្តិវិធីតាមដងផ្លូវកាលពីថ្ងៃទី12ខវិច្ឆិកាចុងសប្តាហ៍កន្លងទៅដើម្បីតវ៉ាប្រឆាំងនឹងការប្រឆាំងនឹងការប្រឆាំងជនជាតិជ្វីហ៊ីខណៈសង្គ្រាមអ៊ីស្រាអែលប្រឆាំងនឹងក្រុមហាម៉ាស់នៅតំបន់កាហ្សាហ៍កំពុងបន្តអូសបន្លាយ មេអយររដ្ឋមន្ត្រីបារាំងលោកស្រីអេលីសាបេតបွန်តំណាងគណៈបកអភិរិយនិយមរបស់ប្រធានាធិបតីអេម៉ានូអែលម៉ាក្រុងក៏ដូចជាមេដឹកនាំស្ដាំនិយមលោកស្រីမារីនលាបេនបានចូលរួមការហាយក្បួននៅក្នុងរដ្ឋធានីប៉ារីសចំពេលមានសន្និសីទតੰតែងលោកម៉ាក្រុងមិនបានចូលរួមក្នុងប្រតិការនោះទេប៉ុន្តែបានសម្ដែងលើការគ្រប់គ្រងរបស់លោកចំពោះការតវ៉ានេះឲ្យបានអព្ភវនិយឲ្យប្រជាពលរដ្ឋក្រោកឡើងប្រឆាំងនឹងការរុះរើ within នៃអរិយធម៌ឬប្រកាន់ពុជាប្រជាប្រឆាំងនឹងជនជាតិយូដាឬជនជាតិជ្វីដោយលេកមេតទឹកនោមកណប៉៉ហ្វ្រង់អានបូតឆ្វេនិយមលុកសងលូតមេលេខុនបានប្រឆាំងនឹងការហាយក្បួនដោយបញ្ជាក់ថាការហាយក្បួននឹងខ្លាយជាការជ úp ជុំនៃការគ្រប់ត្រោដោយគ្មានលក្ខខណ្ឌសម្រាប់ការសម្លាប់រង្គាលនៅកាហ្សា យោធាក្រុងប៉ារីសបានដាក់ពង្រាយទីហានប៉ូលីសចំនួន3000នាក់នៅតាមបណ្តោយផ្លូវនៃក្បួនដង្ហែខណៈមានការកានឡាំងគូឲ្យប្រួយបរមនៃសកម្មភាពប្រឆាំងជនជាតិឈ្វីនៅក្នុងប្រទេសបារាំងចាប់តាំងពីការចាប់បដិកម្មនៃសង្គ្រាមរបស់អ៊ីស្រាអែលប្រឆាំងនឹងក្រុមហាម៉ាស់បរិមាណក្នុងចំណោមអ្នកដាវក្បួនបានកត់សម្គាល់ថា វិក្កតិការដៅក្បួនប្រឆាំងនឹងអំពើហិង្សាប្រឆាំងនឹងពួកជ្រុលនិយមប្រឆាំងរលភៀបជ្រុលនិយមខាងនយោបាយដែលកំពុងជ្រៀតជ្រែកទៅក្នុងសង្គមជុំវិញទៅនឹងបញ្ហានេះលោកបាក្រងបានផ្ដេចញាថាជនល្មើសនឹងត្រូវបានកាត់ទោសនិងផ្ដាល់ទីទោសដោយអភិវនីយឲ្យប្រជាជនខ្លួនបន្តការរုပ်រំលំគ្នានៅពីក្រោយដ៏ល័យរបស់ខ្លួននិងធ្វើការដើម្បីសន្តិភាពនិងសន្តិសុខសម្រាប់ប្រជាជននៅមជ្ឈមបាពី កត្រឹមថ្ងៃទី11ខវិច្ឆិកាក្រមមន្ត្រីបានឲ្យដឹងថាអង្គើប្រឆាំងអង្គើភិរវកម្មកើនឡើងដល់1247ករណីចាប់តាំងពីថ្ងៃទី7ខតុលាកើនឡើង73ដងបើធៀបនឹងឆ្នាំ2022នេះ បយងតាមក្រសួងមហាផ្ទៃការハៃក្បួនកាលពីថ្ងៃអាទិត្យនៅទីក្រុងប៉ារីសហាក់ដូចជាការប្រមូលផ្តុំដល់ធម្មពុទ្ធដើម្បីបរិហារប្រជាជននិងពួកប្រជាជននិងសាសនានៅក្នុងប្រទេសបារាំងចាប់តាំងពីបដកម្មឆ្នាំ1990ប្រជាជននឹងការប្រមាថទីបញ្ចះសពជនជាតិជ្វីហ៍ប្រទេសបារាំងបានហាមឃាត់ការធ្វើបដកម្មគមត្រូលប៉ាឡេស្ទីនជាច្រើនបាទទុបីជាមានអ្នកគមត្រូលបានដើរដង្ហែនៅទីក្រុងបារាំងជាច្រើននៅក្នុងសប្តាហ៍កន្លងមកនេះ ក្រុមទាំងមនុស្សរាប់ពាន់នាក់បានទីមទៀបတ်ជុបបាញ់នៅតំបន់កាសាក្នុងការតវ៉ាមួយនៅទីក្រុងប៉ារីសកាលពីថ្ងៃអាទិត្យមុនកន្លងទស្សនិកជនរបស់ SBM GT មេត្រីយងងាកមកចាប់អារម្មណ៍រឿងរ៉ាវកាត់ឡើងនៅសហរដ្ឋអាមេរិកវិញម្ដងដោយក្រុមប៉តតកោធ្វើប៉តកម្មប្រឆាំងមេដឹកនាំពិភពលោកនិងសង្គ្រាមអ៊ីស្រាអែលហាម៉ាស់នៅកិច្ចប្រជុំអេប៉ិចនេះទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូ រំបត្តកោធ្វើបតកម្មប្រឆាំងមេដឹកនាំពិភពលោកនឹងសង្គ្រាមអ៊ីស្រាអែលហាម៉ាសនៅក្នុងកិច្ចប្រជុំអេពីកនេះទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូសកម្មជនតាវ៉ាប្រឆាំងនឹងប្រាក់ជំនាញសាសជីវកម្មការបំពេញបរិធានលក្ខខណ្ឌការងារមិនល្អនឹងសង្គ្រាមអ៊ីស្រាអែលហាម៉ាស បានដើកក្បួននៅទីក្រុង San Francisco កាលពីថ្ងៃអាទិត្យទី12ខវិច្ឆិកាដោយរုပ်រំគ្នាក្នុងការប្រឆាំងរបស់ពួកគេចំពោះកិច្ចប្រជុំកំពូលពាណិជ្ជកម្មពិភពលោកដែលនឹងមានការចូលរួមពីប្រធានាធិបតីមហាអំណាចអាមេរិកនិងមេដឹកនាំមកពីប្រទេសជុំវិញពិភពលោកជាច្រើនរូបទៀតក្រុមអ្នកតវ៉ាបានប្រមូលផ្តុំគ្នានៅទលមុខអាកាស Forum Building នេះទីក្រុង San Francisco ដែលជាច្រកចូលទីក្រុង ដោយពួកគេកម្ពុជានិងផ្ទះបដាប្រឆាំងនឹងវេទិកាកិច្ចការប្រតបត្តិការសេដ្ឋកិច្ចអាស៊ីប៉ាស៊ីហ្វិកជាពិសេសពួកគេបានអំពាវនាវឲ្យមានការផ្លាស់ប្តូរសេដ្ឋកិច្ចនិងបរិស្ថាននឹងក្រវិទទុងជាតិប៉ាឡេស្ទីន រីឯអ្នកផ្សេងទៀតបានប្រឆាំងទៅនឹងឧស្សាហកម្មព្រេងនិងបានគមត្រោសកម្មជនការងារនិងសិទ្ធិជនអន្តរប្រវេសខណៈវងមនុស្សបានធ្វើភျុះហើយយិត្រាជាច្រើននៅ Market Street នៅពេលដែលការហើយក្បួនបានចាប់បដិមនារិសិលថ្ងៃអាទិត្យការប្រមូលបដិមនេះក៏បានទាក់ទាញក្រុមបាតុករគមត្រោសប៉ាឡេស្ទីនមួយចំនួនដែលបានអំពាវនាវឲ្យបញ្ចប់អំពើប្រល័យពូជសាសន៍នៅក្នុងតំបន់កាសាត្រីប កាតូវាត្រូវបានរំពឹងទុកពេញមួយសប្តាហ៍នៃសន្និសិទមេដឹកនាំនៃកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចអាស៊ីប៉ាស៊ីហ្វិកដែលអាចទាក់ទាញអ្នកចូលរួមជាង20,000អ្នករួមទាំងអ្នកសាព័ន្ធមីនអន្តរជាតិរាប់រយអ្នកផងដែរគូររំលឹកថាទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូមានប្រពៃណីយូរមកហើយនៃកាតូវាដ៏ខ្លាំងក្លាក្នុងឆ្នាំ1999បដិការរាប់ម៉ឺនអ្នកបានដើរតាមដងផ្លូវក្នុងអំឡុងពេលសន្និសិទអង្គការពាណិជ្ជកម្មពិភពលោក ក្រុមប៉តតកោទទួលបានជោគជ័យក្នុងការពង្រៀវពេលការចាប់បដិមនៃសិនិសិតនោះហើយបានតាកទៀងការចាប់អារម្មណ៍ជាសកលខណៈដែលប៉ូលីសបានបាញ់អ៊ូស្ម៉ាន់បង្ហូរទឹកភ្នែកនិងក្របកំភ្លើងផ្លាស្ទិកហើយបានចាប់ខ្លួនមនុស្សរាប់រយនាក់លោក Bill Scott ប្រធានយុគធានប៉ូលីសក្រុង San Francisco បាននិយាយថា ល <Sess> ោករំពឹងថានឹងមានបាតុកម្មជាច្រើនក្នុងមួយថ្ងៃបើទូបីជីវវាមិនច្បាស់ថាចំនួនប្រមាណនឹងកាត់ឡើងក៏ដោយលោកបានប្រមានប្រឆាំងនឹងអង្គឧបក្រិតកម្មអេពេក ដោយជីវវិតការសេដ្ឋកិច្ចត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ1989ហើយមានប្រទេសសមាជិកជាង21រួមទាំងប្រទេសមហាអំណាចសេដ្ឋកិច្ចធំបំផុតពីររបស់ពិភពលោកគឺចិននិងสหรัฐអាមេរិកក៏ដូចជាមិកស៊ិកប្រេស៊ីលនិងហ្វីលីពីនផងដែរកិច្ចប្រជុំកំពូលនយោបាយប្រ D ដែរអមកិច្ចប្រជុំដើម្បីទទួលស្គាល់គម្រិតប្រទេសគឺក្រុងធ្វើសម្រាប់សប្តាហ៍នេះគណៈនិស្សិតក៏មានគម្រោងតៃវ៉ាន់នៅថ្ងៃពុទ្ធផងដែរចំណុចរសើបនៃកិច្ចប្រជុំ ព ूर् ណីគឺជាជំនួបដែលរំពឹងទុកយ៉ាងខ្លាំងរបស់លោកបៃដិននិងប្រធានាធិបតីចិនស៊ីជិនពីងសហគមន៍អាមេរិកាំង វៀតណាមនៅភ ieck ខាងជើងរដ្ឋកាលីហ្វូញ៉ាក្រុងតូវ៉ាតនិងលុកស៊ីនិងប្រធានាធិបតីវៀតណាមលោកវ៉ូវ៉ាន់ធឿងដែលសម្ព័ន្ធអន្តរជាតិដើម្បីសិទ្ធិមនុស្សនៅក្នុងប្រទេសហ្វីលីពីននឹងធ្វើបដកម្មទៀមទាសិទ្ធិជនជាតិដើមហ្វីលីពីននិងតូវ៉ាចំពោះវត្តមានរបស់ប្រធានាធិបតីហ្វឺឌីណាន់ម៉ាកូសដែលជាកូនប្រុសរបស់មេដឹកនាំបដិការ ព្រឹទ្ធបុរសទេសនគជនយើងបន្តតាមដានព័ត៌មានដែលតកតងតំណឹងមហាអំណាចពិភពលោកដោយលោកបៃដិននឹងជំរុញឲ្យមហាយុជនបន្តតំណាក់តំណងយោធាជាមួយសហរដ្ឋអាមេរិកពេលជួបទល់មុខជាមួយនឹងលោកស៊ីជីនពីងលោកបៃដិននឹងជំរុញឲ្យមហាយុជនបន្តតំណាក់តំណងយោធាជាមួយសហរដ្ឋអាមេរិកពេលជួបទល់មុខជាមួយនឹងលោកស៊ីជីនពីង ទីប្រឹក្សាសន្តិសុខជាតិសេតាវីមានលោកជែកសូលេវ៉ាន់បានបញ្ជាក់កាលពីថ្ងៃអាទិត្យទី12នេះខែវិច្ឆិកានេះថាប្រធានាធិបតីសហរដ្ឋអាមេរិកលោកโจ Biden ចង់បង្កើតដំណាក់ទំលងយោធានិងយោធាឡើងវិញជាមួយមហាយក្រជនគណៈមេដឹកនាំនៃប្រទេសមហាអំណាចពិភពលោកទាំងពីរនិងជួបទល់មុខគ្នានៅប៉ុន្មានថ្ងៃខាងមុខនេះ ប្រធានាធិបតីច័ន្ទលុកស៊ីជិនពਿੰញនឹងហោះទៅជួបជាមួយនឹងមេដឹកនាំសហរដ្ឋអាមេរិកតាល់នៅថ្ងៃពុធនេះអំឡុងពេលកិច្ចប្រជុំកំពូលកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចអាស៊ីប៉ាស៊ីហ្វិកឬ APEC នៅទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូជំនួបរវាងមេដឹកនាំពិភពលោកទាំងពីរនឹងជាជំនួបទលមុខលើកទី២បន្ទាប់ ចាប់តាំងពីលោក Biden ចូលកាន់ដំណែងនៅក្នុងខែមករាឆ្នាំ2021មកតាក់ទិននឹងជំនួបដែលកំពុងត្រូវបានតាមដានជុំវិញពិភពលោកនេះលោក Sullivan បាននិយាយនៅក្នុងបទសម្ភាសន៍មួយជាមួយនឹងទូរទស្សន៍ CBS Tha ប្រធានាធិបតីសហរដ្ឋអាមេរិកបដិញ្ញាជិតបង្កើតឡើងវិញនៅដំណាក់ទំនងយោធានិងយោធាជាមួយចិនពីព្រោះលោកជឿថាវិស្ថិតនៅក្នុងផលប្រយោជន៍សន្តិសុខជាតិរបស់សហរដ្ឋអាមេរិក យើងត្រូវការខ្សែទំនាក់ទំនងទាំងនោះជាមួយចិនដើម្បីកុំឲ្យមានការយល់ខុសឬទំនាក់ទំនងខុសឆ្គងលោក Sullivan បានបន្តថាទំនាក់ទំនងយោធាដែលបានស្ដារឡើងវិញអាចកើតឡើងនៅក្នុងក្របកម្រិតចាប់តាំងពីថ្នាក់ដឹកនាំជាន់ខ្ពស់រហូតដល់កម្រិតប្រតិបត្តិការយុទ្ធសាស្ត្រក៏ដូចជានៅលើដែនទឹកនិងនៅលើលំហអាកាសក្នុងតំបន់ឧបទ្វីបឥណ្ឌូ-ប៉ាស៊ីហ្វិក ល <mí> ើពីនេះលោកសូលីវ៉ាន់បានលើកឡើងថាលោកបៃដិននឹងជំរុញតំណែងទំនងយោធាជាមួយចិនក្នុងអំឡុងពេលកិច្ចប្រជុំរបស់លោកជាមួយនឹងប្រធានាធិបតីចិនទីប្រឹក្សាសាន់ទូសុកជីរុកនេះបានសង្កត់ធ្ងន់ថាចិនបានកាត់ផ្តាច់តំណែងទំនងទាំងនេះជាមូលដ្ឋានប៉ុន្តែប្រធានាធិបតីបៃដិនចង់បើកវិលឡើងវិញគណៈប្រធានបតនេះជារបៀបវិរៈកម្ពូលក្នុងកិច្ចប្រជុំរវាងមេដឹកនាំពិភពលោកទាំងពីរនេះ កិច្ចប្រជុំកំពូលដែលគម្រោងមានរវាងលោក Biden និងលោក Xi Jinping ត្រូវបានគេរំពឹងថានឹងគ្រប់ដੰដប់លើបញ្ហាសកលជាច្រើនរួមមានសង្គ្រាមអ៊ីស្រាអែលនិង Hamas <coughs> ការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែនទំនាស់តំណងរបស់កូរ៉េខាងជើងជាមួយមហាអំណាចនុយក្លេអ៊ែររុស្ស៊ីបញ្ហាកោះតៃវ៉ាន់ភាពតានតឹងនៅតំបន់ Indo-Pacific បញ្ហាសិទ្ធិមនុស្សការផលិតថ្នាំ Fetanil បញ្ញាសប្បញ្ញមិទ្ធ AI ក៏ដូចជាពាណិជ្ជកម្មប្រកបដោយយុត្តិធម៌និងទំនាស់តំណងសេដ្ឋកិច្ច ក្រុមហ៊ុនលឹកថាតំណាក់តំណងរវាងប្រទេសមានសេដ្ឋកិច្ចធំជាងគេទាំងពីរបានជាប់កាំងបន្ទាប់ពីលោកបៃដិនបានបញ្ជាឲ្យបាញ់តម្លាក់បាឡុងរបស់ចិនដែលសង្ស័យបំរើការចារកម្មកាលពីខែកុម្ភៈដែលបានហោះអណ្ដែតលើរំឡងទឹកដីសហរដ្ឋអាមេរិកនោះប៉ុន្តែចាប់តាំងពីពេលនោះមកមន្ត្រីរដ្ឋាភិបាលកម្ពុជារបស់លោកបៃដិនបានទៅបំពេញទស្សនកិច្ចទីក្រុងពេកាំងបន្តគន្ទុយអឌ្ឍិកហើយបានជួបជាមួយនឹងសមាភិគីចិនដើម្បីរឹតចំណងតំណាក់តំណងនិងការជឿទុកជឿគ្នាទៅវិញទៅមក ចាប់ប្រមទរទស្សនិកជនសម្រាប់បដាមិនបន្តគឺពាក់ព័ន្ធទៅនឹងលោកនាយករដ្ឋមន្ត្រីថៃរងនៃការរីគុណជំនាញផ្នែកការខ្ចីបុលដើម្បីបំពេញតាមសន្យារបស់រាជរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីថៃរងនៃការរីគុណជំនាញផ្នែកការខ្ចីបុលដើម្បីបំពេញតាមសន្យារបស់រាជរដ្ឋាភិបាល នយោបាយរដ្ឋមន្ត្រីថៃលោកសេតថាថាវិសិនបានរងនឹងការរិគុណយ៉ាងចាស់ដៃចំពោះការខ្ចីប្រាក់តាមបីផ្ដាល់មូលនិធិដល់គម្រោងមូលនិធិ Digital ដ៏ចម្រុងចម្រាស់ចំនួន10000បាត របស់គណៈបករបស់ខ្លួនភឿថៃកាលពីសប្តាហ៍មុនលោកសេដ្ឋាបានប្រកាសថាប្រាក់កម្ចីតាមប្រេះរីជក្រិតនិងផ្ដល់មូលនិធិដល់គម្រោងប្រាក់ឌីជីថលដែលអាចនឹងអនុវត្តបានសម្រាប់តែប្រជាពលរដ្ឋថៃដែលមានអាយុចាប់ពី16ឆ្នាំឡើងទៅហើយរកប្រាក់កម្ចីបានទឹកជាង1945ដុល្លារឬក៏ស្មើនឹង70000បាតក្នុងមួយខែនិងមានប្រាក់តិច្ជាង13900ដុល្លារ ឬក៏500000បាតនៅក្នុងកំណិយន័យធនគាររបស់ពួកគេបន្ទាប់តាមលេញនោះលោកសេដ្ឋាបាននឹងធាននៅក្នុងការកែប្រែឡើងវិញនឹងកម្រោងប្រាក់ digital 10000បាតថាវិកាបានកើនឡើងដល់560000លៀនទៅ600000លៀនបាតហើយរាជរដ្ឋាភិបាលនឹងត្រូវស្វែងរកការអនុម័តពីសភាសម្រាប់កម្ចីប្រាក់ទាំងនោះជំវិញបញ្ហានេះនៅក្នុងការអធិប្បាយនៅលើកម្មវិធី X មេដឹកនាំគណៈបកប្រឆាំងថៃសាងថៃលោកស្រីខុនយីងស៊ូដារ៉ាត់គេរະພັນបានលើកឡើងថាខ្ញុំយល់ស្របជាមួយនឹងការជំរុញសេដ្ឋកិច្ចដើម្បីជួយប្រជាជនយ៉ាងណាក្តីការសម្ដែងក្ដីប្រាណនេះធ្វើឲ្យមានការប្រួយបារម្ភអំពីបន្តុករបស់ប្រជាជនថៃជាពិសេសតាក់ទងនឹងបំណុលដ៏ច្រើនដែលនឹងត្រូវសងទៅវិញ ទន្ទឹមនឹងនេះអតីតរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មលោកជូរិនលាក់សាណាវីសិតបានកាត់សមគាល់ថាគោលនយោបាយនេះខកពីការសន្យាមុនការបោះឆ្នោតរបស់រាជរដ្ឋាភិបាលជាពិសេសការធានាថាគ្មានកម្ចីណាមួយនឹងត្រូវយកទៅផ្ដាល់ហិរញ្ញប្រទៀនដល់គោលនយោបាយនេះទេដោយបានបញ្ថាំថាជំនឿនេះបានធ្វើឲ្យប៉ះពាល់ដល់ការជឿជាក់របស់ប្រជាពលរដ្ឋលើរាជរដ្ឋាភិបាល ស <tru> ង្គ <tru> ្រ <tru> ាមពិទ្ធសម្ដីរវាងរាជរដ្ឋាភិបាលដឹកនាំដោយគណៈបពើថៃនិងគណៈបប្រឆាំងដ៏សំខាន់គឺបកចលនាឈ្មោះតើមុខដែលហៅកាត់ថា MFP ជំវិញគំរងដ៏ជំរងចម្រងនេះបានផ្ទុះឡើងកាលពីថ្ងៃអាទិត្យផងដែរនៅក្នុងការអភិវឌ្ឍន៍មួយផ្សេងទៀតលោកណូណារិត B Sonjabut អ្នកស្រាវជ្រាវជឿជាន់ខ្ពស់នៃវិជាស្ថានស្រាវជ្រាវអភិវឌ្ឍន៍ប្រទេសថៃឬហៅកាត់ថា TDRI ដែលបដោតលើការអភិវឌ្ឍន៍សង្គមនិងសេដ្ឋកិច្ចរបស់ប្រទេសថៃ បានសំដိုင်းនឹងការព្រួយបារម្ភអំពីលັດធិបលើគម្រោងនេះថាអាចបណ្ដាលឲ្យមានហានិភ័យហេរញ្ញវត្ថុបន្ថែមទៀតដែលប៉ះពាល់ដល់ចំណាត់ថ្នាក់អនាធានរបស់ប្រទេសយ៉ាងណាមិញលោកសេដ្ឋាបានឲងថាការផ្ដល់ជូនប្រាក់10000បាតនេះនឹងមិនបំពៀនលើច្បាប់សារពើពន្ធរបស់ប្រទេសថៃឡើយហើយផ្ទុយទៅវិញនឹងធ្វើឲ្យ GDP កើនឡើង5%ក្នុងរយៈពេល4ឆ្នាំខាងមុខ លោកបាននិយាយថាសេដ្ឋកិច្ចកំពុងត្រូវការការជំរុញដ៏សំខាន់មួយដោយសារផលិតផលក្នុងស្រុកសរុបរបស់ប្រទេសថៃបានកើនឡើងត្រឹមតែ1.9%ក្នុងមួយឆ្នាំជាមធ្យមក្នុងទស្សវត្សរ៍កន្លងមកដោយបំណុលគ្រួសារបានកើនឡើងពី76%ក្នុងឆ្នាំ2012ដល់91.6%នៅឆ្នាំនេះលោកបានបន្ថែមថារដ្ឋាភិបាលនឹងចាប់បញ្ចូលទឹកប្រាក់ចំនួន600ពាន់លានបាតនៅក្នុងសេដ្ឋកិច្ច5000លាន តាមរយៈគម្រោងកាបូបឌីជីថលក៏ដូចជាមូលនិធិចំនួន100ពាន់លៀមបាតដើម្បីបង្កើនសក្តានុពលសេដ្ឋកិច្ចរបស់ប្រទេសទស្សនវិនិច្ឆ័យរបស់ SBM News GT គ្រប់នឹងជាទីមេត្រីជាសម្រាប់ព័ត៌មានជាចុងក្រោយនៃកម្មវិធីគឺពាក់ព័ន្ធតំណឹងថៃចង់ឲ្យមន្ត្រីប៉ូលីសចិនលបាត់លឺទឹកដីខ្លួនដើម្បីបង្កើនទំនុកចិត្តដល់ភ្ញៀវទេសចរ ហើយចង់ឲ្យមន្ត្រីប៉ូលីសចិនលម្ាតនៅលើទឹកដីខ្លួនដើម្បីបង្កើនទំនុកចិត្តភញូវតិសចរដើម្បីដោះស្រាយបញ្ហាសវត្ថិភាពភញូវតិសចរអញ្ញាធោតិសចរថៃដែលកាត់ថា TAT និងសហការជាមួយនឹងការិយាល័យសើបអង្កេតកណ្ដាលប៉ូលីសតិសចរក្រសួងតិសចរនឹងកិលាឲ្យអាចរួមបញ្ចូលប៉ូលីសចិនផងដែរចំណាត់ការនេះធ្វើឡើងនៅក្នុងគោលបំងជំរុញទំនុកចិត្តភញូវតិសចរចិន លោកស្រីថាផានីកេតផៃបុលប្រធានអញ្ញាតធោទេសចរថៃបានប្រកាសពីចំណាត់ការនេះកាលពីថ្ងៃអាទិត្យទី12ខែក ვი សិកាបន្តពីបានចូលរួមកិច្ចប្រជុំជាមួយនឹងលោកនាយករដ្ឋមន្ត្រីសេតថាថាវិសិននៅអាកាស៊ីយ៉ានឋានសវណ្ណភូមិការបដិដសំខាន់នៃកិច្ចប្រជុំគឺការដោះស្រាយបញ្ហាសន្តិសុខនិងការធានាគុណភាពនៃសេវាកម្មដែលផ្ដាល់ដល់ភញូវទេសចរក្នុងអំឡុងពេលស្នាក់នៅក្នុងប្រទេសថៃ លោកស្រីថាផានីបានបានបន្ថែមថាដើម្បីសម្រេចបាននូវគោលបំណងទាំងនេះអញ្ញាធិបតេយ្យទទួលថៃនិងกระทรวงទេសចរនិងកិលាចាំបាច់ត្រូវសហការជាមួយនឹងប្រធានការិយាល័យស៊ើបអង្កេតកណ្ដាលនិងប៉ូលីសទេសចរនៅថ្ងៃទី15ខែវិច្ឆិកាការពិភាក្សាស្ដីពីការដាក់ពង្រាយប៉ូលីសចិនសម្រាប់ការល្បាតនៅក្នុងទីក្រុងទេសចរសំខាន់សំខាន់របស់ប្រទេសថៃនឹងត្រូវបានធ្វើឡើងជាមួយនឹងស្ថានទូតចិនគោលការណ៍នេះ មានគោលបំណងធ្វើត្រាប់តាមគំរូជោគជ័យដែលធ្វើកានៅក្នុងប្រទេសអ៊ីតាលីគេរំពឹងថាគម្រិតបដូជផ្ដាំនេះនឹងរួមចំណាយដល់គោលដៅនៃការទទួលភ្ញៀវទេសចរចិនរហូតដល់4ក្បៀស4លានយ៉េនក្នុងរយៈពេល2ខែចុងក្រោយនៃឆ្នាំនេះលោកស្រីថាផានីបានលើកឡើងទៀតថាចាំបាច់ត្រូវមានប៉ូលីសចិននៅក្នុងប្រទេសថៃព្រោះវានឹងជួយយើងបង្ហាញភ្ញៀវទេសចរចិនថា ប្រទេសថៃកំពុងពងពងលើវិធីនានាការសន្តិសុខរបស់ខ្លួនម្យ៉ាងទៀតទំនុកចិត្តរបស់អ្នកធ្វើដំណើរនឹងត្រូវបានជំរុញប្រសិនបើមន្ត្រីប៉ូលីសរបស់ពួកគេអាចបញ្ជាក់ថាប្រទេសថៃមានសុវត្ថិភាពការមកដល់របស់ជនជាតិចិនបានថយចុះបន្ទាប់ពីក្មេងប្រុសអាយុ14ឆ្នាំម្នាក់បានទៅបាញ់ប្រហារនៅក្នុងផ្សារទំនើបមួយនៅក្នុងទីក្រុងបាងកកកាលពីពីរខែថ្មីៗនេះហើយបានសម្ឡាប់អ្នកទេសចរជនជាតិចិនម្នាក់និងម្នាក់ទៀតរងរបួសយ៉ាងណាក៏ដោយ ល <lad> ោកឆៃវត្តរងអ្នកនាំពាក្យទ <pul> ីស្តីការន <ket> ាយោរដ្ឋមន្ត្រ <into> <peacefulbarque> <tip> ីបានបំភ្លឺនូវព័ត៌មានលម្អិតថ្មីថ្មីបន្ទាប់ពីមាននីការឫគុនដែលចោតសួរពីមូលហេតុដែលប៉ូលីសចិនត្រូវមកលបបាតក្នុងប្រទេសថៃអ្នកនាំពាក្យរូបនេះបានលើកឡើងថាយោងតាមការិយាល័យប៉ូលីសភូមិមិនថៃក្រមជលជាតិចិនដែលប្រព្រឹត្តបទអุกក្រិដ្ឋជាញឹកញាប់ខ្លាចប៉ូលីសចិនខ្លួនឯងអ្នកទេសចរចិននឹងមានអារម្មណ៍ការពៀតជាពិសេសប្រសិនបើប៉ូលីសចិននៅចិត្តដើម្បីការពារពួកគេនោះ ដូច្នេះហើយប៉ូលីសថៃជឿជាក់ថាការសុំឲ្យប៉ូលីសចិនជួយពួកគេក្នុងការអនុវត្តភារកិច្ចរបស់ពួកគេគឺការអនុវត្តល្អបំផុតពួកគេមានព័ត៌មាននិងដបរីឲ្យសុកចិត្តសហការជាមួយនឹងអាញាធរថៃទាំងស្រុងទោះជាយ៉ាងនេះក្តីគ្មានគុណណិតប្រើប្រាស់មន្ត្រីប៉ូលីសចិនដែលដាល់លបាតដើម្បីផ្ដល់សន្តិសុខក្នុងប្រទេសថៃនោះទេ Journal تاع តាមសារព័ត៌មាន BBC ករណី TAT លើកឡើងអំពីប្រទេសអ៊ីតាលីគឺជីកិច្ចព្រមព្រៀងរវាងចិននិងអ៊ីតាលីក្នុងឆ្នាំ2015ដែលអនុញ្ញាតឲ្យមន្ត្រីប៉ូលីសចិនចូលរួមក្នុងការល្បាតរួមគ្នាជាមួយនឹងសមាភិកគីអ៊ីតាលីនៅក្នុងទីក្រុងរូមមីឡាន나벨និងមជ្ឈមណ្ឌលផ្សេងទៀតក្នុងគោលបំណងធ្វើឲ្យភៀវទីសាច់ចិនមានអារម្មណ៍សុវត្ថិភាពក្នុងអំឡុងពេលធ្វើដំណើរទីសាច់ចរប្រព័ន្ធផ្សព្វផ្សាយរបស់ចិន CGTN ក៏បានរាយការណ៍ផងដែរថាមន្ត្រីប៉ូលីស បានទៅប្រទេសអ៊ីតាលីដើម្បីអនុវត្តកាលបាតរួមគ្នានៅក្នុងខែឧសភាឆ្នាំ2016និងខែមិថុនាឆ្នាំ2017ទោះបីជាយ៉ាងណាក៏ដោយកាលបាតរួមគ្នាត្រូវបានផ្អាកបន្ទាប់ពីមានន ica រិទ្ធរាលនៃជំងឺរាតត្បាត Covid-19 ហើយនៅក្នុងខែធ្នូឆ្នាំ2022ប្រទេសអ៊ីតាលីបានបញ្ឈប់ប្រតិបត្តិការបែបនេះបន្ទាប់ពីមានសេចក្តីរីកាលថាទីក្រុងបេកាំងដំណើរការប្រតិបត្តិការដោយប៉ូលីសនៅបរទេស ប្រធមទូរទស្សនិកជនបន្តពីអស់លោកអ្នកបានធ្វើការទស្សនានៅក្នុងការផ្សាយផ្ទាល់របស់ SBM កម្មវិធីប្រតិការពិភពលោកជប់នេះនៅក្នុងខណៈនេះពេលវេលាក៏រំកិលដល់ពេលដែលត្រូវបញ្ចប់អរគុណប្រធមទូរទស្សនិកជនដែលចំណាយពេលវេលាដ៏មានតម្លៃដែលមកធ្វើការតាមដាននៃការទស្សនានៅក្នុងការផ្សាយផ្ទាល់របស់ SBM នៅក្នុងខណៈនេះវត្តមាននាងខ្ញុំសុកនៅនិងសហការីសំអគុណនិងសំគ្រុបលី